សំណួរតើរ៉ែជាអ្វីចម្លើយរ៉ែគឺជាអង្គធាតុអសរីរាង្គដែលកើតឡើងដោយធម្មជាតិនៅក្នុងសម្បកផែនដីលើកលែងតែមួយចំនួនតូចដែលកើតពីអង្គធាតុសរីរាង្គសំណួរដើម្បីកំណត់អត្តសញ្ញាណរ៉ែតើគេត្រូវសង្កេតទៅលើអ្វីខ្លះចម្លើយដើម្បីកំណត់អត្តសញ្ញាណរ៉ែគេត្រូវសង្កេតទៅលើពណ៌ស្នាមពណ៌ផ្លេកលោហៈដង់ស៊ីតេភាពរឹងប្រព័ន្ធគ្រាប់ក្រាមស្នាមប្រេះនិងបំណែកសំណួរតើរ៉ែមានកំណកំណើតមកពីណាចម្លើយរ៉ែមានកំណកំណើតមកពីរ៉ែបានមកពីម៉ាក់ម៉ានិងកំអែភ្នំភ្លើងរ៉ែបានមកពីសូលីសុងរ៉ែបានមកពីសិលាប្រែកំណើតសំណួរតើរ៉ែអ្វីខ្លះដែលកើតឡើងពីសិលាប្រែកំណើតចម្លើយរ៉ែដែលកើតឡើងពីសិលាប្រែកំណើតមានដូចជាកាល់ស៊ីតកាណេតក្រាភីតហេម៉ាទីតម៉ាញេទីតមីកានិងថកសំណួរចូលរៀបរាប់ពីការទាញយករ៉ែចម្លើយការទាញយករ៉ែអាចជាការបូមយកឬការជីកយកការបូមយករ៉ែគឺជាវិធីទាញយករ៉ែលើផ្ទៃដីដូចជាខ្សាច់គ្រួសនិងកំណប់រ៉ែផ្សេងទៀតដែលនៅបាតទន្លេឬសមុទ្រដោយប្រើប្រាស់ប្រដាប់ជោគពិសេសម្យ៉ាងការជីកយករ៉ែមាន4ប្រភេទគឺការជីកយកដោយចំហការជោគយកដោយផ្ទាល់ការជីកយករ៉ែផ្ដេកនិងការជីកយករ៉ែបញ្ឈរសំណួរដូចម្ដេចដែលហៅថារ៉ែលោហៈចូលឧទាហរណ៍ចម្លើយរ៉ែលោហៈគឺជារូបធាតុមានលក្ខណៈពិសេសមានផ្លេកលោហៈហើយចម្លងកម្ដៅនិងអគ្គិសនីបានល្អយើងក៏អាចផែឬហូតជីលួសបានឧទាហរណ៍មានដូចជាដែកសំណអាលុយមីញ៉ូមទង់ដែងប្រាក់និងមាសជាដើមសំណួរដូចម្ដេចដែលហៅថារ៉ែអលោហៈចូលឧទាហរណ៍ចម្លើយរ៉ែអលោហៈគឺជារូបធាតុដែលគ្មានផ្លេកលោហៈហើយចម្លងកម្ដៅនិងអគ្គិសនីខ្សោយគេមិនអាចផែឬហូតជាលួសបានទេប្រភេទរ៉ែអលោហៈមានដូចជាស្ពាន់ធម៌ក្លកាបូនជាដើមសំណួរតើគេបែងចែកកំណប់រ៉ែនៅប្រទេសកម្ពុជាជាប៉ុន្មានក្រុមអ្វីខ្លះចម្លើយគេបែងចែកកំណប់រ៉ែនៅប្រទេសកម្ពុជាជា4ក្រុមគឺ
រ៉ែឧស្សាហកម្មនិងសំណង់រ៉ែលោហៈរ៉ែត្បូងមានតម្លៃនិងថ្មរចនាសំណួរនៅប្រទេសកម្ពុជាតើមានប្រភេទត្បូងមានតម្លៃអ្វីខ្លះចម្លើយនៅប្រទេសកម្ពុជាយើងប្រភេទត្បូងដែលមានតម្លៃគឺត្បូងទទឹមនិងត្បូងកណ្ដៀងប៉ៃលិនហើយត្បូងដែលមានតម្លៃមធ្យមគឺត្បូងទទឹមនិងត្បូងកណ្ដៀងបូកែវមរកតនិងពេជ្រខ្មែរជាដើមសំណួរតើការធ្វើអាជីវកម្មរ៉ែផ្ដល់ផលប៉ះពាល់អ្វីខ្លះដល់បរិស្ថាននិងសង្គមចម្លើយការធ្វើអាជីវកម្មរ៉ែផ្ដល់ផលប៉ះពាល់ដល់បរិស្ថាននិងសង្គមដូចជាការបំពុលអាចបំពុលទឹកដីនិងខ្យល់ការបោះបង់ដីចោលការស្រុតដីសូរស័ព្ទថាមពលនិងហេតុប៉ះពាល់ទៅលើបរិស្ថានជីវសាស្ត្រចម្លើយម្ដងទៀតការធ្វើអាជីវកម្មរ៉ែផ្ដល់ផលប៉ះពាល់ដល់បរិស្ថាននិងសង្គមដូចជាការបំពុលអាចបំពុលទឹកដីឬខ្យល់ការបោះបង់ដីចោលការស្រុតដីសូរស័ព្ទថាមពលនិងហេតុប៉ះពាល់ទៅលើបរិស្ថានជីវសាស្ត្រ